ចតារោតហមមាវធន្តោអាយុវណ្ណោសុខังពលាំងធរគឺប្រពុតបើទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈបើទាំង4ប្រការនេះវធន្តោក៏សូមឲ្យវៃវឌ្ឍនាការចម្រុងចម្រើនកងកើងកើតមានដល់ប្រកាសណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅប្រាសាទទសទ្ធាដើម្បីប្រុងប្រៀបចាំស្ដាប់នៅរសជាតិនៃព្រះសធម្មវិសេសទេសនាហើយក៏បានរតនានិមន្តខ្ញុំប្រកាសណាអាត្មាភាពដើម្បីជាអ្នកប្រកាសសម្ដែងនៅអវាទានុសាសនីជាពាក្យទូមានព្រានបដៅរបស់ព្រះដ៏មានពភៈខ្ញុំប្រកាសអាត្មាភាពនេះសោទៀតក៏បានទទួលដើម្បីប្រកាសសម្ដែងនៅព្រះធម៌ក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមមេត្តាខន្តីអធិស្ឋៃអំពីសំណាក់បតីសណ្ដានបកណាបគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយថាបើខ្ញុំបកណាអាត្មាភាពសម្ដែងទៅហើយគបជួនជាមានថាលឹះលួសជ្រុលជ្រោះបាត់បាត់អក្រពចេញជាអ្នកគៀថាព្រះបលីសិក្ដីអថាទីបាយឯណានិមួយទៅហើយមិនសមគួរដល់សណ្ដានបតីទឹកចិត្តបកណាបគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយក៏សូមមេត្តាខន្តីអធិស្ឋៃផងណាស់ទីណាសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសានមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធសាណមត្ថោអរតនតយាសមុននឹងសម្ដែងធម៌ទេសនាក្នុងវេលាឱកាសនេះខ្ញុំបកណាអាត្មាភាពក៏សូមនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមប្រសើរពងពោះសូមការថ្វាយបង្គំចំពោះកណាលោកម្ចាស់ដែលមានប្រវត្តិមានក្នុងទីនេះប្រកណ្ណាគុណចាស់ដែលបានស្ដាប់ឮនៅសំឡេងពធដោយសេចក្តីគោរពជ្រះថ្លាដែលយ៉ាងក្រៃលែងអេតេអ្នកសច្ចវាចេណៈហោនតុសពតិដោយសច្ចវាចាដ៏សង្ខិតសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យអន្តរាយឧត្តបាទការកណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលវិបលសុខមហាប្រសើរចម្រុងចម្រើនកងកើងកើតមានដល់កណាលោកម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាំងទេសេសាមិដំណរតអំពីបទនមស្ការនេះទៅខ្ញុំបករណាអាត្មាភាពក៏នឹងបានឱកាសប្រកាសសម្ដែងនៅពធទេសនាប្រព្រឹត្តទៅនៅក្នុងពិធីបុណ្យបច្ច័យ4ចម្រើនបជននិងនិមន្តប្រសង72អង្គរាប់បាទជូនចំពោះឧបាសិកាខាត់ស៊ីតុនតែមានជន្មាយុរស់រានមានជីវិតហើយនឹងឧទ្ទិសកុសលជូនទៅដល់លោកឪពុកសួរចម្រើនបងស្រីសួស្រីមុំប្អូនស្រីសួទុនសាយលោកតាយុនយាយប៉ាច់តាហាញ់យាយសុក
អ្នកម្ដាយអោកសះណាព្រមតងារតេកាទាំង7សណ្ដានដែលបានបាក់បែកចែកឋានទៅកាន់លោកកងមុខពិធីបុណ្យប្រព្រឹត្តទៅនៅនាគរឋានរបស់លោកម៉ក់កុសលនិងអ្នកស្រីសុសុផាវីនៅភូមិលវាឃុំអង្គពប៉ែស្រុកកងពិសីខេត្តកំពង់ស្ពឺម្ចាស់ផ្ដើមទៀននោះគឺលោកស្រីជាម្ចាស់ផ្ទះលោកប្រុសដែលជាម្ចាស់ផ្ទះនេះផងគឺលោកម៉ក់កុសលអ្នកស្រីសុសុផាវីព្រមទាំងបុត្រលោកនាងថាវីនិងអ្នកស្រីសុសលក្ខណាដានីព្រមទាំងបុត្រលោកចម្រើនឧត្តមនិងអ្នកស្រីរតសុខភិមព្រមទាំងបុត្រពិធីបុណ្យប្រព្រឹត្តទៅបកករណាគុណចាស់ញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយក៏ជ្រាបហើយនៅក្នុងពិធីបុណ្យគឺចម្រើនបជននោះផងព្រមទាំងបច្ច័យ4នេះផងហើយខ្ញុំបកករណាអាត្មាក៏មានកិត្តិយសណាស់ដែរបានការរតនានិមន្តណាពិសេសបងអូនភឿនស្រីពៅតែថ្ងៃនេះក៏សម្ដែងទៅល្មមសំរុំឲ្យសុំកោតសរសើរណាស់ញោមស៊ីតុននឹងគឺមានភពមានសំណាងឯណាមេឃអត់សូវភ្លៀងនេះឆ្ងាយពីនឹងទៅប្រហែលជាកន្លះគីឡូនោះភ្លៀងបើកឡានអត់កើតភ្លៀងយកតែមែនតែនណានៅពេញឯនឹងភ្លៀងខ្លាំងណាស់ហើយស្រាប់ប្រមាណនេះដូចជាធម្មតានៅរាប់ថាជាសំណាងមួយក្នុងចំណោមសំណាងទាំងឡាយហើយណាសង្ស័យតែលួចដាំស្លឹកក្រៃយកគល់ឡើងលើម្ដងណាបានមានបនមានកុសលរិស័យបារមីឥឡូវញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយបកណ្ណាគុណចាស់គ្រប់ព្រះអង្គបានជ្រាបហើយនៅក្នុងបន់នៅក្នុងកុសលដែលសម្រេចទៅនេះឲ្យឈ្មោះថាបន់ចម្រើនបជនរួមជាមួយនឹងបន់បច្ច័យទាំងឡាយ4អញ្ចឹងញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយបានជួបគ្នាចម្រើនទៅនៅក្នុងកុសលសម្រេចទៅនៅក្នុងគុណគឺសេចក្តីល្អនឹងឲ្យកើតឡើងឥឡូវយើងប្រពធ្វើនៅបន់ដែលឲ្យឈ្មោះថាបន់បច្ច័យទាំងឡាយ4រួមជាមួយនឹងចម្រើនបជនមិញញាតិញោមស្រីប្រុសទាំងអស់គ្នាដែលនៅក្នុងរោងបន់នេះណាមានចំនួនច្រើនក្រៃលែងយកតមែនតែនចង់សាកសួរញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយពិសេសញោមតុនជាដើមណែណាដែលមានជន្មាមាយុប្រមាណជា68ឆ្នាំហើយហើយបានប្ររពធ្វើនៅបន់ប្ររពធ្វើនៅកុសលមើញាតិញោមមានអាយុពី6ឡើងប្រមាណអ្នកដែរនៅក្នុងបន់នេះនឹងឯងនៅច្រើនអញ្ចឹងទៅមើលទៅកែក៏មិនឡើងពីព្រោះយើងក៏ចាស់ណាស់ទៅហើយនេះបើនៅក្មេងល្អល្អះទៅក៏គួរឲ្យយើងកែកុនទំនប់បំរុងទៅដើម្បីឲ្យបានល្អល្អះវិចិត្រវិចង់សម្រេចទៅដល់នៅភាវៈជាអ្នកប្រសើររុងរឿងទៅដោយរូបកាយប៉ុន្តែដល់មកដល់វ័យចាស់ចរានេះហើយញាតិញោមស្រីប្រុសទាំងឡាយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនុស្សណាមានអាយុខៃរបស់មនុស្សនឹងឯងតែ74 75ទេ
ហើយឥឡូវ68ហើយសល់ប្រមាណទៀតសល់ប្រមាណទៀតឥឡូវហ្នឹងសល់ប្រមាណទៀតអីមិនសល់តិចទេមើលធនាគារបានដឹងហាព្រោះមើលខាងក្រៅនេះប៉ុណ្ណឹងហើយរឿងអីនៅសល់តិចនោះណាសល់ច្រើនណាមិនសល់តែប្រមាណឆ្នាំទៀតនឹងទេសល់អាយុនឹងផងហើយសល់អវ័យអវ័យដតីក្រៃលែងតទៅទៀតផងសល់ទ្រព្យសល់សម្បត្តិសល់កូនសល់បុត្រសល់ភរិយាពិសេសសល់នៅអំពើអាក្រក់ដែលយើងបានប្រព្រឹត្តសល់នៅអំពើល្អដែលយើងបានធ្វើនឹងឯងសល់មកប្រមាណមើលញោមតុនសល់ប្រមាណប្រាប់មកសល់ប្រមាណប្រាប់ឲ្យហើយមកអ្នកញាតិញោមស្រីប្រុសទាំងឡាយសល់នឹងសល់អីខ្លះដែលសល់មកសម្រាប់លោកនេះសម្រាប់ឲ្យពិភពលោកនេះសម្រាប់ឲ្យណានាណានាគេស្គាល់ណាដោយប្អូនភឿនស្រីពៅនឹងក៏គាត់ផ្ទៃត្បិតតញាតិញោមមិនដែរស្គាល់អីអញ្ចឹងទៅគឺគាត់សល់ច្រើនទៀតញាតិញោមដែលចេះប្រើប្រព័ន្ធអ៊ីនធឺណិតវិទ្យាសាស្ត្រអីនេះវាយតែឈ្មោះភឿនស្រីពៅនឹងទៅឃើញរូបគេនៅក្នុងអ៊ីនធឺណិតឃើញរូបអីអញ្ចឹងទៅហើយយើងមើលវាយខាត់ស៊ីតុនទៅឃើញឯនោះបើមិនជីកឡាន100ទេមិនឃើញទេណែរឿងហ្នឹងហើយដែលយើងសល់នឹងឯងមិនមែនសល់តែអាយុ4 5ឆ្នាំទៅមកទៀតទេគឺសល់នៅរឿងល្អផងសល់នៅរឿងអាក្រក់ផងហើយសល់ហ្នឹងសល់មកអំពីអីសល់មកអំពីយើងមានការប្រព្រឹត្តមកអំពីយើងធ្វើសពគ្រប់ប្រការទាំងអស់ទាំងឡាយទាំងពួងនឹងហើយអញ្ចឹងបានញាតិញោមស្រីប្រុសទាំងឡាយថ្ងៃនេះបំពេញនៅកងការមហាកុសលសម្រេចទៅឲ្យកើតឡើងតាមរយៈពិធីបុណ្យបច្ច័យទាំងឡាយ4នៅក្នុងការជប់លៀងនៅដំណើរជីវិតតៃទានសពគ្រប់ប្រការរបស់របរអវ័យអវ័យទាំងអស់ដែលកូនចៅបានទំនប់បំរុងខ្ចង់ផ្ដើមមកហើយនៅក្នុងដំណើរជីវិតនឹងបើយើងគិតអំពីការដែលយើងបានមករស់រៀនមានជីវិតនេះឥឡូវបាន68ឆ្នាំហើយដូចញោមស៊ីតុននឹងញោមតុននឹងប៉ុន្តែប្រសិនណាបើតុននឹងតុនជ្រាយណាមិនមែនតុនភ្លន់ទេមឡោះសំបើមិនអាចដើម្បីតស៊ូទ្រទ្រង់បំរុងចង់ផ្ដើមកូនចៅសម្រេចទៅបានទេមែនទេញោមតុនតុននេះតុនតែឈ្មោះទេតែក្នុងចិត្តក្នុងសណ្ដានរឹងប៉ឹងសម្រេចទៅឲ្យកើតឡើងពីព្រោះស្ត្រីញាតិញោមស្រីប្រុសទាំងឡាយពិសេសម្ដាយម្ដាយដែលជាស្ត្រីទាំងអស់នៅលើលោកនឹងណាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងថាស្ត្រីនឹងឯងគឺធ្វើនៅកិច្ចការមួយចំនួនដែលបុរសមិនអាចធ្វើបានមើលធ្វើអីខ្លះយត់ញោមស្ត្រីគឺធ្វើកិច្ចការងារមួយចំនួនដែលបុរសមិនអាចធ្វើបានដូចជាស្ត្រីត្រូវមានកូនត្រូវពោពោះត្រូវសម្រាលកូនត្រូវបំបៅដោះកូនត្រូវនៅចិត្តកូនត្រូវញ៉ាំងកូនឲ្យត្រេកអរដោយប្រការទាំងឡាយទាំងពួងហើយមើលមានប្រុសណាទៅពោពោះអីនោះសពតែគ្រប់ប្រការបើគ្រាន់តែដើរនិមន្តបណ្ឌបាតមកពេលមកវេលាហ្នឹងក៏លំបាកណាស់ទៅហើយ
ណាម៉ោង8តែងខ្លួនម៉ោង9ផើមស្អីគេញាតិញោមញោមតុនម៉ោង8តែងខ្លួនម៉ោង9ផើមស្អីគេហ៎កុំឆ្លើយឲ្យគាត់ឆ្លើយណោមើលមុនលោកដល់ទៅ77អង្គមករាប់បាតដល់សួរម៉ោង8តែងខ្លួនម៉ោង9ផើមអត់ដឹងអីម៉ោង8តែងខ្លួនម៉ោង9ផើមគឺលោកបានបាតណែចាញ់ញោមដែលសៀមរាបសូមអនុមោទនាម៉ោង8តែងខ្លួនម៉ោង9ផើមលោកបានបាតហើយចុះលោកនឹងទៅផើមអីគេដែរថាមិនមែនផើមទេគឺយកបាតនឹងមកអោបនៅខាងមុខណែញាតិញោមស្រីប្រុសទាំងឡាយឃើញប្រសងនឹងហាក់ដូចជាស្រួលណាស់มันមានផ្ទះมันមានសំបែងស្រែចំការច្បារដំណាំអីទេប៉ុន្តែដល់ម៉ោងដល់ពេលក៏ត្រាច់ចោទៅប្រព្រឹត្តទៅក៏បានចង្ហាន់នឹងមកឆាន់ស្រួលល្អល្អះតចាស់តចង់ទៅប៉ុន្តែដល់ទៅមែនតែនមិនមែនជារឿងងាយប្រមាណទេញាតិញោមស្រីប្រុសទាំងឡាយព្រោះអីដូចញាតិញោមទាំងអស់គ្នាមានកូនផងមើលឥឡូវអ្នកមានកូនប្រមាណអ្នកញោមតុនហ្នឹងអាប្រមាណ2អ្នកអា3អ្នកអាណាកូន3អ្នកមានកូនផងជួនកាលកូនបង្កើតដែលយើងបង្កើតមកហ្នឹងនៅតែចិញ្ចឹមយើងមិនរស់ផងមែនទេញាតិញោមហើយតម្រាំដើរត្រាច់រង្គត់បណ្ណបាទៅអាស្រ័យចង្ហាន់វ៉នចើនដែលបរិស័ទទាំងឡាយលោកដាក់នោះមានអ្នកខ្លះទៅក៏ដាក់ដោយសទ្ធាដាក់ដោយសេចក្តីត្រេកអរជ្រះថ្លាខ្លះទៀតនឹងដាក់គម្រប់កិច្ចមែនណាដាក់នឹងដាក់ឲ្យផុតពីផ្ទះទៅកុំឲ្យនៅមុខណាណែមែនមកដូចស្អែកនឹង70អង្គជាងនឹងគោរពវន្ទាថ្វាយបង្គំទៅដោយសេចក្តីល្អរីករាយញាងកុសលនឹងឲ្យកើតឡើងសម្រាប់ទៅនឹងមិនងាយទេអញ្ចឹងហើយញាតិញោមគោរពទៅនៅក្នុងបដិគីអកណាប្រព្រឹត្តទៅហើយការដែលយើងប្រព្រឹត្តទៅនៅក្នុងបណ្ណបាតដែលឲ្យឈ្មោះតបណ្ណបាតបច្ច័យនេះញោមតុនញាតិញោមស្រីប្រុសទាំងឡាយជាការងារមួយក្នុងចំណោមការងារទាំង5របស់ព្រះសម្មាសម្ពុទ្ធមើញាតិញោមកាន់ព្រះពុទ្ធសាសនាញាតិញោមស្គាល់នៅព្រះសម្មាសម្ពុទ្ធថ្វាយបង្គំរាល់ថ្ងៃដឹងថាព្រះអង្គមានការងារប្រមាណនេះញាតិញោមព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គមានការងារប្រមាណនេះដែលយើងរាល់ថ្ងៃនៅការងារអីខ្លះការងារនេះការងារនោះប៉ុន្តែការងាររបស់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គមិនទាន់បួសមិនដឹងទេព្រះអង្គមានការងារអីខ្លះទេប៉ុន្តែក្រោយអំពីព្រះអង្គបានត្រាស់ដឹងហើយរវាង45ព្រះវស្សាព្រះអង្គមានការងារតែ5ទេបងមានការងារប្រមាណណាត្រូវប្តីគេណាត្រូវឪពុកគេណាត្រូវរកស៊ីណាត្រូវដើរសងបំណុលការគេណាត្រូវចិញ្ចឹមម្ដាយណាត្រូវទំនុកបំរុងសពគប់សុទ្ធតការងារទាំងអស់ប៉ុន្តែព្រះអង្គមានការងារតែ5គត់ប្រពុតតិចទេគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គស្មានដឹងពេលរសៀលស្មានដឹងព្រះអង្គអត់មាន
ទៅដើម្បីទៅធ្វើអ្វីច្រើនទេគឺព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ឲ្យអាវាតព្រះអង្គទ្រង់ទេសនាដល់បរិស័ទទាំងឡាយដោយបងប្អូនស្រីធ្លាប់អញ្ជើញទៅប្រទេសឥណ្ឌានាកន្លែងវត្តចេតពុននឹងឃើញហើយស្រះទឹកកន្លែងផ្សេងផ្សេងពិសេសគឺអណ្ដូងដែលនាងវិសាខាជីកថ្វាយព្រះសម្មាសម្ពុទ្ធនឹងអូយាយយាយយកដបទៅវិចទឹកនឹងចុះងាយអីទៅឃើញអណ្ដូងដែលប្រពុតព្រះអង្គធ្លាប់ស្រង់ព្រះអង្គធ្លាប់អាស្រ័យព្រះអង្គធ្លាប់ប្រើប្រាស់ហ៎ហើយឥឡូវហ្នឹងគេអណ្ដូងដែលនាងវិសាខាជីកថ្វាយព្រះសម្មាសម្ពុទ្ធនឹងអណ្ដូងដងឥឡូវគេដាក់ស្នប់ស្រួលសពសោពីដងនឹងមកមានអីម្នាក់ម្នាក់ងូតអូលុបមុខលុបមុខទៅគេបានក្មេងណាឲ្យបានសេរីបានសួស្តីអីចឹងទៅរីករាយទៅសោគ្រប់ប្រការហើយទីកន្លែងនឹងស្មាននឹងឡើងថ្ងៃថ្ងៃនឹងបរិស័ទទាំងឡាយនៅនីក្បែរវត្តក្បែរអារាមនឹងឯងកាន់ផ្កាភ្ញីទាំងឡាយទាំងពួងនឹងមកមិនមកស្ដាប់ធម៌មកដៃទៅទេអញ្ចឹងទេកាន់ការកាន់ភ្ញីមកបូជាទៅដល់បរតនត្រៃនឹងឯងញាតិញោមសីពោះទាំងឡាយបូជាដល់បរតនត្រៃហើយគឺការងាររបស់ព្រះអង្គគឺព្រះអង្គសម្ដែងធម៌ឲ្យទៅដល់បរិស័ទទាំងឡាយណាស់ដល់ទៅការងារទី2របស់ព្រះសម្មាសម្ពុទ្ធជាការងារអីគេមើលញាតិញោមសីពោះទាំងអស់គ្នាសាក់លបងទាយទៅមើលនៅពេលប្រលប់ប្រលប់នឹងឯងនេះពេលចិត្តល្ងាចអញ្ចឹងម៉ោង5ម៉ោង6នឹងព្រះអង្គមានតួនាទីការងាររបស់ព្រះអង្គគឺឲ្យអាវាតដល់ពួកភិក្ខុហៅកូនចៅរបស់ព្រះអង្គហៅសិស្សគុណទាំងអស់នឹងមកអង្គុយត្រៀបហើយព្រះអង្គឲ្យអាវាតព្រះអង្គទូមានព្រះអង្គព្រៀនប្រដៅមើលញាតិញោមដែលត្រឡប់ទៅវិញហៅកូនមកបដៅហ៎អត់ទេមិនបដៅទេចាំពេលណាវាខុសទៅវាយឯងយកមកហើយបដៅកូនណែមើលសម្ដីសម្ដៅរបស់បុគ្គលអ្នកចេះដឹងបុគ្គលល្អប្រសើរព្រះសម្មាសម្ពុទ្ធណាភិក្ខុសង្ឃលោកខុសបណ្ណាតែសម្ដីសម្ដៅអិរិយាបថរបស់ព្រះអង្គនៅតែទន់ភ្លន់ល្អគួរឲ្យដល់នៅសេចក្ដីរីករាយណាស់ហើយដោយច្រើនយើងបដៅកូនតំងតមោកជួនសវឹងហើយបដៅកូនទៀតណាសវឹងខ្លួនឯងអួបនួមិនដឹងអីហើយនៅបដៅកូនក៏គង់ដែរនឹងមានដែរប៉ុន្តែបុរាណញាតិញោមស្រីប្រុសទាំងឡាយមើលបដៅកូនបរោះណាស់កូនអើយពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវឆ្លូតពូជត្រង់ត្រង់រហូតពូជផោភូតមិនផត់ផៅឪពុកម្ដាយឆ្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីបដៅឲ្យកូនចៅបានចេះដឹងឪពុកគ្មានតម្រេះឃើញកូនចេះម្ដាយខឹងឃើញកូនខំប្រិតប្រឹងឪពុកដឹងតែងត្រែងអដាស់តឿនក្រើនរំលឹកយប់ល្ងាចព្រឹកខ្លាចកូនក្រចង់តែឲ្យកូនល្អលោមងវឲ្យកូនខំកូនខូចបំពេញទុកម្ដាយឪពុកព្រួយបារម្ភកូនស្លូតចេះគួរសមឪពុកម្ដាយកង់កានគេឈ្មោះឪពុកម្ដាយខ្សត់ខ្សោយកុំបណ្ដោយឲ្យអាប់យោខំរៀនឲ្យបានខ្ពស់រក្សាឈ្មោះយោមេបាមានតែបដៅកូនចឹងហ៎
ដូចជាអត់ទេអីត្បិតមនុស្សអីលើកូនអើយកូនចាំណាកូនត្បិតមនុស្សអីលើយកខុសធ្វើត្រូវយកឆ្កួតធ្វើជាអំពើអាក្រក់លេលាក់លីលាប្រហើនពៀនពៀអាងមាសអាងប្រាក់លឺឯកូនដែលបដៅអញ្ចឹងទេញោមតុនបដៅទៅអូដឹកគុណចណាប់ចាំមើលតែមានខ្លួនឯងបានដឹងដឹកគុណនេះមិនមែនមកអង្គុយបត់ជើងលើកដៃដោយកណាស្ដាប់ដឹកគុណនឹងទេមានកូនខ្លះកូនសេះកូនខ្លះកូនគោកូនខ្លះកូនខ្លាកូនខ្លះកូនស្វាខ្លះលពិលលពោចទៅខ្លះមិញមាំងមិញមាំងខ្លះកាចមើលតែខ្លាខ្លះស៊ីស៊ីស៊ីស្ទះមើលតែតម្រៃមិនដឹងជាស្អីស្អីក៏មានសពគ្រប់ប្រការហើយដល់ទៅការងារព្រះសម្មាសម្ពុទ្ធគឺឲ្យអាវាតទៅដល់ពួកភិក្ខុតែម្ដងឲ្យអាវាតទៅឆាន់ភេទជ្ជៈហើយស្ដាប់អាវាតទូមានពៀនបដៅទៅដល់ល្អដល់ទៅការងារទី3របស់ព្រះសម្មាសម្ពុទ្ធកដាលអតីតដែលយើងសមុខខេរាល់គ្នាអងណាដែលយើងសមុខរាល់គ្នាដែលយើងសម្រាកសម្រានទៅលងលក់ទៅនោះគឺគេឃើញកន្លែងប្រគន់តកត់ដែលព្រះអង្គគង់នៅនឹងគឺភ្លឺតែហ្មងយាយញោមភ្លឺរាល់យប់ភ្លឺរាល់ពេលគឺមិនដែលពេលណាមិនភ្លឺសោះឡើយហើយមូលហេតុអីបានភ្លឺរហូតញាតិញោមគឺពុំមែនជាពន្លឺទៀនពុំមែនជាពន្លឺអគិសនីឯណានោះទេជាពន្លឺដែលកើតចេញអំពីពន្លឺរបស់ពពួកទេវតាជាពន្លឺដែលកើតចេញមកអំពីពន្លឺរបស់ពពួកទេវតាជាពន្លឺដែលកើតចេញមកអំពីពន្លឺរបស់ពពួកទេវតាសម្រាប់ទៅដោយចេតនាគឺការផ្គងឡើងចង់ចម្រើនបើជម្រាបជូនញាតិញោមថាពេលយប់កដាលទៀតព្រះអង្គដោះប្រស្នារបស់ពពួកទេវតានឹងដោយពពួកទេវតាមកសួរព្រះអង្គថាបបពិតព្រះអង្គពន្យាមភកវ័នសូមទ្រង់និមន្តសម្ដែងឲ្យទៀនវិនិច្ឆ័យទី1អ្វីជាប្រធាននាំសัตว์ឲ្យមានសេចក្តីវិនិច្ឆ័យប្រសូតនឹងឯងមិនគឺអ្វីដតីព្រះអង្គដោះប្រស្នាពពួកទេវតានៅនីកណ្ដាលអត្រៀតឲ្យតែកណ្ដាលអត្រៀតដែលយើងកំពុងសម្រាលងលក់ណាហើយដល់ទៅការងារទី4របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងមិនគឺអ្វីដតីញាតិញោមអើយពេលដែលទៀបភ្លឺដែលយើងកំពុងតែសម្រាកសម្រានស្រួលណាយើងមិនចង់ភ្ញាក់នឹងដោយដំណេកនៃការលងលក់ប្រកបតែដោយថៃនិមិត្តធៈហ្នឹងណាព្រះអង្គទ្រង់ប្រមាលមើលដោយសម្បញ្ញត្តញ្ញាណដ៏ចាស់ថ្លារបស់ព្រះអង្គប្រោះដល់ពពួកមនុស្សទេវតាទាំងឡាយហើយបើសត្វណាដែលមានឧបនិស្ស័យជាមួយនឹងព្រះអង្គហើយទោះបីជានៅកណ្ដាប់ចក្រវាលណាក៏ព្រះអង្គនិមន្តទៅប្រោះដែរហើយបើអត់មានឧបនិស្ស័យជាមួយនឹងព្រះអង្គនឹងនៅជាមួយនឹងព្រះអង្គក៏ព្រះអង្គប្រោះមិនបានដែរយើងមើលញាតិញោមស្រីប៉ុស្តិ៍ទាំងឡាយមើលឆាន់ភិក្ខុដែលតោងកន្ទុយសេះទៅតាមព្រះអង្គពេលដែលព្រះអង្គទៅសាងប្រភ្នោះដល់ទៅពេលដែលព្រះអង្គទៅបួសហើយក្រោយមកចេញទៅបួសដែរព្រះអង្គទូមានអត់បានទេណាឆាន់ភិក្ខុនឹងរឹងណាប្រហែលពពុទ្ធផងទូមានឆាន់ភិក្ខុអត់បានដល់មកពពុទ្ធបរិណិព្វានទៅបានព្រះមហាអនន្តអាចទូមានបាន
រឹងចេះចេះរាវតមែនតែនទៅណាអម្បាលព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ត្រូវប្រមាថមើលនៅឧបនិស្ស័យរបស់សត្វលោកអញ្ចឹងដែរហើយដល់ទៅពេលការងារទី5របស់ព្រះសម្មាសម្ពុទ្ធនេះដែលយើងកំពុងមន្តលោក77អង្គ78អង្គទាំងអាត្មានេះចូលរាប់បាតដែរហ្នឹងគឺថាការងារនឹងឯងព្រះអង្គទ្រង់ប្រោះសត្វញាតិញោមស្រីប្រុសទាំងឡាយមើលព្រះអង្គជាតិជាស្ដេចណាជាស្ដេចមិនមែនកូនរាជបជាទេកូនស្ដេចហើយសម្បត្តិអាណាចក្រមានស្រីស្នំស្រមកាសពគ្រប់ប្រការរឿងអីព្រះអង្គចេញមកសាងប្រភ្នោះធ្វើតុករកិរិយាអស់6វស្សាហើយអ្នកធំអញ្ជើញទៅឥណ្ឌាបងភឿនស្រីបើដឹងហើយមិនមែនទៀបឯណាទីកន្លែងព្រះអង្គធ្វើតុករកិរិយាអ្នកខ្លះឡើងអត់រួចទេអ្នកដែលញោមខាងមុខហ្នឹងចាស់ចាស់ហ្នឹងប្រហែលឡើងមិនរួចទេតែបើចុះរួចចុះណាពុយព្រោះអ្នកខ្លះគេត្រូវសែងញោមសែងអញ្ចឹងទៅមានក្រែស្នែងទៅសែងនឹងអញ្ចឹងទៅអាត្មាគេឲ្យសែងទេតាគេថាដឹកគុណមើលទៅដឹកគុណប្រសងអញ្ចឹងឲ្យគេសែងទៅព្រោះការដែលទៅនឹងលោកដាច់ទេទៅជាមួយអ្នកអាមេរិកនោះអាត្មានឹងនឹកឃើញថាសែងទៅវាមួយយ៉ាងដែរប៉ុន្តែវាអត់ទុកចិត្តអ្នកសែងអត់ទុកចិត្តនឹងទី1ខ្លាចក្រែងអ្នកសែងនឹងគាត់មិនមានកម្លាំងអីសែងទៅហើយមិនទុកចិត្តទី2ត្រង់តែមៀតខ្លួនឯងនឹងដូចជាសែងពិបាកណាអូមើលទៅដូចជាមិនតំណងទេសុខចិត្តតិចតិចតិចទៅតាមគេអញ្ចឹងទៅហើយព្រះអង្គទៅធ្វើតុក្ករកិរិយានៅនឹងរូងភ្នំញាតិញោមគ្រាន់តែយើងចូលទៅតែ3នាទីហ្នឹងស្អស់រត្រមអត់បានព្រះអង្គចូលទៅធ្វើតុក្ករកិរិយា6ព្រះវស្សានៅនាទីនោះហើយតម្រាំទាំងបានត្រាស់ដឹងមកញាតិញោមស្រីប្រុសទាំងឡាយមើលមកប្រោះទៅដល់ពពួកសត្វទាំងឡាយអញ្ចឹងនេះរហូតទៅដល់ព្រះអង្គដើរបណ្ឌបាននឹងបីដារបស់ព្រះអង្គអត់ជ្រះថ្លាជាមួយនឹងព្រះអង្គទេដំបូងអត់ជ្រះថ្លាសោះព្រះបាទសរិសុទ្ធោទនៈអត់ជ្រះថ្លាមូលហេតុអីមូលហេតុនៅត្រង់ថាខ្លួនឯងជាស្ដេចរឿងអីហេតុអីដែលមកជ្រះថ្លាអីមកដើរកាន់ដំបែងសុំទានគេកាន់ដំបែងសុំបាយគេពីផ្ទះមួយទៅផ្ទះមួយមិនអញ្ចឹងញាតិញោមនេះមើលសាច់ឈាមប៉ុណ្ណឹងដែរកំភុនដៃប៉ុណ្ណឹងដែរស្មងជើងប៉ុណ្ណឹងដែរស្មារឹងនៅក្មេងប៉ុណ្ណឹងដែរមិនក៏មិនប្រកបការងាររកទទួលទានខ្លួនឯងប៉ុន្តែនេះជាពុទ្ធនិយមរបស់ពុទ្ធទាំងឡាយព្រះអង្គទ្រង់ត្រាស់សម្ដែងសរសើរទៅនៅក្នុងបណ្ឌបាទទាននេះហើយញាតិញោមត្រេកអរជ្រះថ្លាសម្រេចទៅកសាងនៅអ្វីដែលជាពុទ្ធបំណងកសាងនៅអ្វីដែលកើតឡើងសម្រេចទៅនឹងឃើញថាជាការប្របីឧត្តមឧត្តមទៅប្រពន្ធណានឹងញាតិញោមស្រីប្រុសទាំងឡាយក៏បីត្រេះរិះនឹងក៏បីពិចារណាអញ្ចឹងណានឹងសម្រេចទៅដោយបច្ច័យទាំងឡាយ4បានធ្វើនៅកងការមហាកុសលពីព្រោះដំណើរនៃជីវិតយើងនេះវាអត់ទៀងទេណាញោមតុនអ្នកញាតិញោមស្រីប្រុសទាំងឡាយក៏បីពិចារណាមើលជួនមិនដឹងជាមកពីណាទេចេះតែខំត្រេកអរនឹងដំណើរជីវិតនឹងនឹកឃើញថាអាត្មាអញមានអាយុជីវិតដល់ក្រៃលែងប៉ុណ្ណេះ
គួរឲ្យរីករាយគួរឲ្យជាថ្លាគួរឲ្យសប្បាយហើយតែដល់ទៅមែនតែនពេលខ្លះយើងនឹងឯងបើយើងគិតពីអាយុនៅក្នុងឋានតាវតាំងដែលកម្ពីលោកសរសេរមកនោះគឺថាមួយយប់មួយថ្ងៃរបស់ឋានមនុស្សលោករបស់ឋានតាវតាំងហ្នឹងណាមួយយប់មួយថ្ងៃរបស់ឋានតាវតាំងស្មើគ្នានឹង200ឆ្នាំរបស់ឋានមនុស្សលោកហើយអាយុប្រហែលញោមតុនហ្នឹងអត់ទាន់បានមួយថ្ងៃគេទេបានតែពាក់កដាលថ្ងៃសម្រាប់ឋានតាវតាំងប៉ុណ្ណឹងហើយយើងសវាសតិញមកប៉ុណ្ណាហើយអាត្មាសំដែងសំដែងនឹងចេះតែនឹកភ្លឹកនឹកឃើញថាមិនដឹងជានៅក្នុងរោងបន់នេះញាតិញោមមកពីណាខ្លះម្នាក់ម្នាក់ដឹងហើយញាតិញោមមកពីណាពីណាមិនអញ្ចឹងញាតិញោមដឹងនឹងដឹងតែជាតិនឹងទេដឹងតែពេលនឹងទេដឹងតែជាតិនឹងដឹងតែកន្លែងនឹងទេតែពីជាតិមុនពីកន្លងមកមកពីណាបានតម្រាំមកបានឈ្មោះតុនឈ្មោះរឹងឈ្មោះណានាណាឡាអញ្ចឹងហ្នឹងមកពីណាមើលទាំងអស់គ្នាញាតិញោមឥឡូវសួរញោមតុនមើលកូនកុសលកូនទេវីកូនឧត្តមនេះមកពីណាញោមអត់ដឹងទេហើយអត់ដឹងហើយចេះតែឲ្យនៅដែរចេះតែឲ្យនៅហើយចាំធ្វើដូចមែនតែនអញ្ចឹងណាមើលឥឡូវសុកសុកនឹងសាបពីណាគេវិច្ចប្រវិច្ចមកសុំនៅផងចែកគេប្រមាណក៏ចែកទៅតិចតួចក៏បានដែរឲ្យគេនៅណាអីអត់ឲ្យនៅហ្មងបើអត់ដឹងដូចគ្នាហ្នឹងឈើកោងវល់ពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតមើលញាតិញោមស្រីប្រុសទាំងឡាយបើញោមទុនមានកូនដល់ទៅ3ថាកូនវស្សាដឹងមកពីណាមែនទេញាតិញោមតែកូនបកកើតមិនដឹងមកពីណាមើអត់ដឹងតែកូនខ្លួនឯងមកពីណាវាអត់ដឹងសោះស្រាប់តែពេលដឹងថាមកអូមានកូនហើយឪវាអើយមានកូនហើយម៉ែអើយមានកូនហើយអ្នកអើយស្រាប់តែដឹងតែពេលដែលមិនដឹងគេមកពីណាមកនៅនឹងមើកូនប្រសាដឹងតែគេនៅឯណាព្រោះមុននឹងតែដឹងមុននឹងឲ្យគេនឹងមើអស់ហើយកូនគេនៅឯណានៅឯណាស្រាប់តែដល់ទៅកូនខ្លួនឯងមែនតើអត់ដឹងនៅឯណាចឹងញាតិញោមស្រីប្រុសទាំងឡាយអាត្មាលើកនិទានមួយឲ្យញាតិញោមពិចារណាទៅក្រែងញាតិញោមស្រីប្រុសទាំងឡាយបានដឹងណាដោយប្អូនភឿនស្រីពៅអីមកពីជ្រៃហូបភ្នៅណែញាតិញោមស្រីប្រុសទាំងឡាយមើលនាងបដិពោជិកានាងបដិពោជិកានឹងញាតិញោមស្រីប្រុសទាំងឡាយកាលពីអតីតកន្លងទៅមុននឹងនាងដែលមានឈ្មោះថាបដិពោជិកានឹងជាធីតាដែលមានរូបឆោមលោមពណ៌ល្អល្អះណាស់ជាមហេសីនៃទេវបុត្រនឹងឯងរបស់មាលាភិរីទេវបុត្រជាទេពធីតារបស់មាលីភិរីទេវបុត្រនៅនាឋានតាវតាំងស្រាប់តែនាំគ្នាទាំងពីរអ្នកនឹងឯងមកកសាលសួនញាតិញោមនៅកសាលសួននៅនាឋានតាវតាំងនឹងសម្រេចទៅដោយបកាណាបកាណានោះក៏ស្រាប់តែពេលនឹងឯងញាតិញោមស្រីប្រុសទាំងឡាយទេពធីតានឹងគាត់មានចិត្តចង់សយុតចុះមកឋានមនុស្សលោកនឹងស្រាប់តែដាច់
អស់បុណ្យអស់កុសលសម្រេចទៅពីឋានទេវលោកឋានតាវតាំងនឹងមកកើតជាមនុស្សលោកដល់មកកើតជាមនុស្សលោកនឹងហើយធំពេញរូបពេញរាងរូបឆោមលោមពណ៌ល្អល្អះតចាស់តចង់ចុះទៅទៅមកពីទេពតាទេពធីតានឹងថ្មីថ្មីមានទៅតនអស់ក្លិនអស់សេចក្តីល្អនឹងល្អល្អះទៅណានៅល្អស្អាតនឹងទៅពេញរូបពេញរាងក៏បានរៀបចំសំគមទៅឲ្យបានទៅជាស្វាមីភរិយាប្រព្រឹត្តទៅឲ្យកើតឡើងជាក្រុមគ្រួសារប៉ុន្តែនាងបដិពោជិកានឹងមានសណ្ឋានចិត្តនឹងនឹកចាំជាតិបានញាតិញោមចាំជាតិបានញាតិញោមជឿថាមានមនុស្សចាំជាតិណាមានមនុស្សចាំជាតិនឹងគឺតែងតែមានអញ្ចឹងពីព្រោះកំណើតនឹងឲ្យតែលឿនលឿននឹងគឺចាំជាតិណាឲ្យតែមកពីនឹងមួយទៅមួយគឺដោយច្រើនគឺមិនទាន់ផ្លេចទេបើសិនណាបើស្លាប់ពីមនុស្សនឹងទៅកើតជាមនុស្សទៀតចាំជាតិតែហ្មងពីព្រោះវាភ្លាមពេកវានៅឆាប់ពេកតែបើកើតស្លាប់ពីមនុស្សទៅទៅកើតជាដេរេឆានស្លាប់ពីដេរេឆានហើយបានជាមនុស្សវិញគឺអត់ចាំទេប៉ុន្តែដល់ទៅនាងបដិពោជិកានឹងឯងអស់អាយុពីទេវលោកនឹងមកមកកើតនៅនាមមនុស្សលោកដឹងខ្លួនឯងព្រោះមនុស្សចាំជាតិគេអត់ឲ្យហូបពងទាខ្លាចភ្លេចជាតិនឹងឯងញាតិញោមស្រីបោះទាំងឡាយមើលវត្តដាក់សង្សារនឹងវិលវល់អញ្ចឹងនាងនឹងចុតិមកបានជានាងបដិពោជិកាតើចាំជាតិតែខ្លួនឯងនៅទេវលោកខ្លួនឯងនៅទេវលោកខ្លួនឯងនៅទេវលោកខ្លួនឯងមានប្តីនៅទេវលោកឯណោះអត់មែនមកនៅអីប្តីនេះទេដល់មកនៅនឹងមនុស្សលោកនឹងមានកូន4ញាតិញោមកូនសម្បើមណាស់ណាកូនរហូតដល់4នាក់ដែរមិនតិចអីដល់ទៅមកបានដល់នៅជាមនុស្សលោកនឹងមានកូនរហូតដល់4នាក់ហើយសម្រេចទៅអស់អាយុទៅទៅកើតនៅនាឋានតាវតាំងនឹងវិញពីព្រោះនាងខំធ្វើកុសលណាស់ខំធ្វើកុសលណាស់ដោយញាតិញោមស្រីប្រុសទាំងឡាយដែលចេញទៅឆ្ងាយអញ្ចឹងប្អូនស្រីលោកទៅសហរដ្ឋអីអញ្ចឹងមានតែចង់នៅអីប្រាថ្នាតែមកមកដល់ផ្ទះមកសំបែងវិញយ៉ាងណានាងបដិពោជិកាដឹងច្បាស់ថាមានតែធ្វើកុសលទេទើបអាចដើម្បីទៅបានជួបប្តីនៅនាឋានតាវតាំងវិញអស់អាយុពីនឹងទៅចោលកូនទាំងឡាយ4នាក់ទៅទៅកើតនៅនាឋានតាវតាំងនោះរូបនាងនោះជាធីតាដដែលស្វាមីមាលាភារីទេវបុត្រនឹងទំចេញពីសួនមកដែរកសាលបាត់ប្រពន្ធមកសតុមកដល់សួងមិញបាត់ទៅណាមកសតុនេះមកសតុគេលេខកូន4យើងមើលញោមតុនហើយយើងនឹងសង្ស័យទេវតាមកចាប់ជាតិឯងមិនដឹងនេះលោកមកសតុលេខកូន3អីអញ្ចឹងទៅណានាងក៏បានរៀបរាប់ដំណើរសពគ្រប់ប្រការឲ្យដល់ប្តីបានដឹងដែលជាទេវបុត្រនឹងបានទេវបុត្រនឹងកើតនៅសេចក្តីសង្វេយតាអោណោគិតទៅមនុស្សលោកខេតអីក៏មានអាយុខ្លីម្លេះគ្រាន់តែមហេសីរបស់អញទៅកើតមកផ្លែតបានកូនរហូតទៅដល់4នាក់ចិត្ត100ឆ្នាំរបស់មនុស្សលោកអញ្ចឹងមួយថ្ងៃរបស់ទេវតាស្មើនឹង100ឆ្នាំរបស់មនុស្សលោកញាតិញោមស្រីប្រុសទាំងឡាយមើល
ហើយយើងរងថ្ងៃហ្នឹងចង់បានអាយុវែងហ្នឹងប្រហែលទាំងប្រហែលនាទីគេផងអញ្ចឹងហើយញាតិញោមស្រីប្រុសទាំងឡាយអត់ដឹងថាមកពីណាទេបើនាងបដិពោជិកានឹងដឹងច្បាស់ថានាងមកពីឋានតាវតាំងម្ល៉ោះហើយក៏ខំធ្វើនៅកុសលខំធ្វើនៅអ្វីអ្វីដើម្បីជាការឆ្លើយតបទៅជាមួយនឹងរឿងហ្នឹងបានប្តីនឹងកើតនៅសេចក្តីសង្វេគចំពោះអត្តភាពរបស់មនុស្សនេះញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលហើយមិនមែនកូន4នឹងកូន4ទៅដោយសេចក្តីសុខរហូតទេអ្នកដូចយ៉ាងញោមទុននៃជាដើមដំណើរជីវិតជាស្ត្រីដែលត្រូវទទួលរងនៅការចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសផងស្រីផងដើរតួនេះដើរតួនោះសពគ្រប់ប្រការប្រព្រឹត្តទៅរហូតមកដល់កូនធ្វើបន់សន្ទានប្រព្រឹត្តឲ្យនេះហើយក្រែនឹងជូនម្ដាយហ្នឹងហ្នឹងហើយជូនម្ដាយនឹងទៅសម្រានលើក្រែឲ្យបានល្អប្រប៉ៃទៅរួមទាំងបានដល់ខ្នងរៀបដល់កទេលនេះមិនដឹងថាតើតស៊ូនៅក្នុងដំណើរជីវិតនឹងប៉ុណ្ណានឹងអត្តភាពជាមនុស្សនឹងចឹងបានថាគួរឲ្យសង្វេគសម្រាប់ទៅឲ្យកើតឡើងបានភិក្ខុទាំងឡាយនាំរឿងនឹងឯងយកមកប្រាប់ដល់ព្រះសម្មាសម្ពុទ្ធបងប្អូនព្រះអង្គដល់ចម្រើនណានាងបតិពោជិកានឹងបានធ្វើកាលកិរិយាលះលោកនេះទៅកាន់លោកខាងមុខហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏លើកនិទានរៀបរាប់ដំណើរដើមតោងដែលនាងបតិពោជិកានេះមិនមែនមនុស្សសលោកនឹងទេនាងនឹងឯងមានប្តីនៅទេវលោកឯណោះតែដល់ទៅចុតេចិត្តប្រព្រឹត្តទៅនៅនាមមនុស្សសលោកនេះមិនទាន់ទាំងបានមួយយប់មួយថ្ងៃនេះឋានទេវលោកផងនឹងហើយញាតិញោមចង់បានអាយុវែងទាំងដែលទទួលរងនៅអវ័យសពគប់ប្រការព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅប្រគាថាពុបផានិហេវៈបច្ចេណន្តੰព្យាសត្តមនៈសង្ឃរੰអតត្តੰយេវៈកាមេសុអត្តកោរោកុរតេវៈសង្ឃមជ្ឈិរាជរមែងធ្វើនៅនរជនដែលមានចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងៗជាអ្នកកំពុងតែជ្រើសយកការឈើទាំងឡាយគឺកាមគឺបញ្ញាកាមគុណជាអ្នកចេះដឹងហើយក៏ជាអ្នកមិនចេះឆ្អែតស្កប់ស្កល់ជាអ្នកមិនឆ្អែតមិនឆ្អន់ទៅនៅក្នុងកាមទាំងឡាយឲ្យចូលកាន់អំណាចរបស់ខ្លួនព្រះអង្គទ្រង់តាំងសម្ដែងផ្សេងចឹងទៅហាក់ដូចជាន័យផ្សេងក្រំនៅក្នុងអត្តន័យថាកាលណាបើយើងទាំងអស់គ្នានឹងឯងជ្រប់ជ្រាកទៅនៅក្នុងបញ្ញាកម្មគុណរូបសម្លេងក្លិនរសផោតថាពៈឲ្យកើតឡើងទៅលហឹកលហៈទៅដោយប្រការផ្សេងផ្សេងទទួលរងនៅសភាពយ៉ាងនឹងហើយហើយប្រសិនបើយើងមិនមានអ្នកបញ្ញាបយលទេដឹកនាំទៅនៅក្នុងផ្លូវត្រូវផ្លូវល្អទេយើងក៏ចេះតែតូចចិត្តស្អិតទ្រង់រុងបេះដូងសពគ្រប់ប្រការទៅក៏គង់ដែរនឹងមានពីព្រោះអត្តន័យដែលយើងបានកើតមកជាមនុស្សនេះពុំមែនគ្រាន់តែដើម្បីបានអាយុវែងពុំមែនគ្រាន់តែដើម្បីបានអ្វីពីលោកនឹងទេទិសដៅចម្បងធំបំផុតរបស់មនុស្សលោកយើងគឺដើម្បីសាងសន្សំធ្វើនៅអំពើល្អឥឡូវអំពើល្អមានហើយម្តេចក៏មិនសាងអំពើល្អមានហើយម្តេចក៏មិនធ្វើណាកុសលធម៌ទាំងឡាយទាំងពួងកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលណាសត្វលោកហាក់ដូចជាប្រមាទណាស់
សត្វលោកហាក់ដូចជាមិនខំស្ទីស្ទាមនីមនីទៅនៅក្នុងការស្វែងរកនៅកុសលស្វែងរកទៅនៅគុណស្វែងរកទៅនៅសេចក្តីល្អទេដោយញាតិញោមដែលមានវ័យ60មើលដឹងខ្លួនឯងប្រព្រឹត្តទៅឲ្យកើតឡើងសពគ្រប់ប្រការក៏គង់ដែរនឹងមានណាជីវិតគឺរូបរាងកាយនេះត្រូវត្រុតត្រោមជារៀននាំទៅប្រព្រឹត្តទៅឲ្យដល់នៅសេចក្តីសង្វេគឲ្យដល់នៅសេចក្តីតក់ស្លុតចំពោះសត្វនិងសង្ខារទាំងឡាយទាំងពួងសម្រេចទៅដោយប្រការណាសម្រេចទៅដោយប្រការណាហាក់ដូចជាយើងបានអ្វីអំពីលោកនេះហាក់ដូចជាយើងបានអ្វីអំពីមនុស្សសលោកនេះហាក់ដូចជាយើងមិនស្លាប់ហាក់ដូចជាយើងនឹងឯងនៅរស់រានមានជីវិតរហូតដូចញោមតុន័យជាដើមនឹងត្រូវស្វែងរកទីពឹងដល់ប្រសាស្វែងរកនៅទីពឹងដល់ដងឧត្តមក្រៃលែងពីព្រោះឋាននេះមនុស្សសលោកនេះជាទីដែលយើងត្រូវសន្សំនៅកុសលទីដែលយើងត្រូវសន្សំនៅអំពើល្អឲ្យកើតឡើងសម្រេចទៅនៅក្នុងគុណសម្រេចទៅនៅក្នុងបុណ្យសម្រេចទៅនៅក្នុងកុសលបតតាមដ្ឋេតនៈមដ្ឋេអតិពីឡូវិហញ្ញតេអត្តាហេអត្តណោណដ្ឋេកតោបតតាកតោថានាំងជុនពីតែងក្តៅក្រហាយដោយគិតថាបុត្រទាំងឡាយរបស់អញមានទ្រព្យរបស់អញមានញាតិរបស់អញមានតាមពិតទៅខ្លួនមិនមែនជារបស់ខ្លួនផងបុត្រទាំងឡាយនឹងមានមកអំពីណាទ្រព្យនឹងមានមកអំពីណានេះញាតិញោមស្រីប្រុសទាំងឡាយក៏បីពិចារណាមើលថាត្រង់ឲ្យយើងសម្គាល់ថាបុត្ររបស់អញមានទ្រព្យរបស់អញមានអ្វីអ្វីអញក៏មាននឹងឯងគឺថាគឺជាពីលឡងងខ្លៅសម្រាប់ទៅឲ្យកើតឡើងហើយតាមតែពិតតាមតែមែនតែនទៅសំបីតែខ្លួនយើងក៏មិនមែនមានមកអំពីណាផងណារឿងនៅក្នុងលោកនេះអញ្ចឹងបានថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងទៅឲ្យស្វែងរកនៅទីពឹងដល់ខ្សែមស្វែងរកនៅទីពឹងដល់ប្រសាអត្តាហេអត្តណោនាថោកោហេនាថោបរោសយាអត្តាហេសតន្តេអ្នកនាថាំងលបតេតុលភាំងខ្លួនគឺជាទីពឹងរបស់ខ្លួនអ្នកដតីពុំមែនជាទីពឹងឡើយខ្លួនដែលបានអប់រំល្អហើយរមែងបានជាទីពឹងដល់ប្រសាហើយខ្លួនស្អីគេខ្លួនជាទីពឹងរបស់ខ្លួននោះយើងមើលទ្រព្យសម្បត្តិអ្វីអ្វីទាំងឡាយទាំងពួងឈឺថ្កាត់មានអ្នកដតីពឹងពាក់ប៉ុន្តែគេលេះដែលនៅក្នុងសន្តានដែលមិនទាន់បានលះថ្នាក់លោភៈទោសៈមោហៈសម្រេចទៅឲ្យតឹងណែនផ្អឹសយើងមើលយើងពាក់ខ្សែដៃខ្សែកអញ្ចៀនពេជ្រសពគ្រប់ប្រការលំអតរូបកាយនឹងប៉ុន្តែសន្តានចិត្តរបស់យើងនឹងឯងតើមានទីពឹងហើយឬនៅណកោហេនាថោបរោសយាអ្នកដតីមិនមែនជាទីពឹងទេអត្តាហេសតន្តេអ្នកនាថាំងលបតេតុលភាំងខ្លួនដែលបានអប់រំល្អហើយរមែងបានជាទីពឹងដល់ប្រសាណដែលទីពឹងដល់ប្រសាដែលទីពឹងដល់ខ្សែមសម្រាប់មកអំពីបច្ច័យ4ទីពឹងដល់ប្រសាទីពឹងដល់ខ្សែមដែលសម្រាប់មកអំពីបនចម្រើនបច្ចុប្បន្នគឺយើងលះកិលេសគឺឲ្យលះចេញទៅអំពីសណ្ឋានចិត្តយើងនឹងឲ្យបុគ្គលដែលកាន់តែលះដោយតែយើងកាន់តែសន្សំទ្រពទុកនឹងឯងវាធ្វើឲ្យយើងមានទីពឹងយើងអត់ខ្លាចទេកូនណាមិនឲ្យហូបកូនណាមិនឲ្យទទួលទានអ្នកណាអត់ស្រូវទៅអលួយស្រូវទៅ3-4ឆ្នាំរកទទួលទានខាតបងអីយ៉ាងណាក៏អត់ដែរព្រោះយើងមានទីពឹងយើងមានទ្រពរបស់យើងល្មមមករស់ទៅបានយ៉ាងណាមិញប្រសិនណាបើសន្តានចិត្តរបស់យើងអត់មានកុសលជាទីពឹងទេ
ណឡាហេឡាហាមទៅឡាហេមឡាហាមទៅដើរខ្ចីដើរបលគេរហូតទៅនឹងរឿងនៃសណ្ឋានចិត្តមើលម្ដាយឪពុកដែលអត់មានទីពឹងខ្លួនឯងទៅបលជាមួយកូនកូនអត់រាក់ទាក់កូនអត់ធ្វើអ្វីតាមកលងធរហ្នឹងខ្លួនឯងក៏ຕົកទៅលំបាកទៅនៅក្នុងរឿងហ្នឹងលំបាកទៅសពគ្រប់ប្រការទៅក៏គង់ដែរនឹងមានអ្វីអ្វីទាំងឡាយទាំងពួងតតែយកទៅពិសោធន៍តតែយកទៅបដិបត្តិនៅក្នុងដំណើរជីវិតបានយើងដឹងថាអ្វីអ្វីនឹងឯងតើព្រះធម៌ដែលព្រះអង្គសម្ដែងនេះមានអត្តន័យអត្តរសប៉ុណ្ណាពីព្រោះទីបំផុតនៃជីវិតរបស់យើងវាដល់ពេលហ្នឹងមើលដោយប្អូនស្រីពៅអីដូចដោយកណាលោកម្ចាស់នៅក្មេងៗអញ្ចឹងហ្នឹងពេញរូបពេញរាងរូបឆោមលោមពណ៌ទៅហើយដល់មកដល់យើងហ្នឹងវាត្រូវទ្រត់ទ្រោមទរន្ទរាក្រំគ្រាទៅនឹងជាទោសរបស់រូបកាយហើយជាទីពិចារណាទៅនៅក្នុងកាមគុណនេះដែលយើងខំហួងហែងដែលយើងខំប្រកាន់ដែលយើងខំតស៊ូទៅមួយជីវិតដើម្បីរឿងហ្នឹងតែទីបំផុតគឺយើងត្រូវដល់នៅភាពក្រំគ្រាជ្រានោមទៅប៉ុន្តែសណ្ដានចិត្តរបស់យើងវាអត់ក្រំគ្រាទៅជាមួយទេបើសិនណាបើយើងបានស្វែងរកនៅទីពឹងដល់ស្ងប់ស្វែងរកនៅទីពឹងដល់ល្អអញ្ចឹងបានថានៅពេលដែលគេដឹងកម្លាំងរបស់សេះនៅពេលដែលប្រណាំងនៅពេលដែលវាបោទៅនៅពេលដែលវាបោលទៅគេដឹងកម្លាំងរបស់មនុស្សកម្លាំងរបស់នៅណានៅពេលដែលធ្វើការទៅប៉ុន្តែគេដឹងកម្លាំងរបស់ចិត្តនៅពេលដែលជួបឧបសគ្គភ័យយន្តរាយទាំងឡាយទាំងពួងតែចិត្តរបស់យើងនឹងវាជ្រប់ជ្រាកទៅប្រពន្ធណាវារឹងមាំទៅមានទីពឹងខ្សែមខ្សានទៅប្រពន្ធណាអញ្ចឹងញាតិញោមសីពោះទាំងឡាយបានឱកាសនៅក្នុងការសិក្សារៀនសូត្រចម្រើនទៅនៅក្នុងសេចក្តីល្អពីព្រោះបើមិនដូច្នោះទេមួយជីវិតដែលយើងកើតមកមនុស្សសលោកនេះគ្រាន់តែដើម្បីកំដរលោកនេះហើយកាន់យកបន្សល់ទុកនៅមរតកដែលមិនជាទីល្អប្រសើរឲ្យលោកនេះញាតិញោមសីពោះទាំងឡាយពិសេសញោមទុនជាដើមនឹងទីពឹងដល់ប្រសើរក្រៃលែងគឺត្រូវតែយើងខំប្រឹងទៅកសាងទៅនៅក្នុងគុណគឺសេចក្តីល្អនឹងឲ្យកើតឡើងណាមានពេលវេលាសមាទានសិលមានពេលវេលាចម្រើននៅសមាធិមានពេលវេលាស្ដាប់ព្រះធម៌បដិបត្តិព្រះធម៌ដើម្បីឲ្យបាននៅសេចក្តីសុខនឹងក៏ម្យ៉ាងចឹងទៅកូនប្រុសស្រីទាំងឡាយក៏បើកឱកាសឲ្យម្ដាយឪពុកសាងសន្សំធ្វើនៅអំពើល្អសម្រេចទៅដោយស្រួលដោយល្អនឹងឲ្យកើតឡើងអព្រមវិហារធម៌ដល់ត្រជាក់ដែលយើងបានស្រោចដល់ម្ដាយកាលពីថ្ងៃមិញនឹងឯងគឺតំណាងឲ្យព្រមវិហារធម៌ដែលយើងបានចាក់ទៅនៅទឹកគឺព្រមវិហារធម៌នឹងអដងអដំយ៉ាងណាជាទីពឹងរបស់យើងគឺការសាងនៅអំពើល្អសន្សំធ្វើនៅអំពើល្អអញ្ចឹងបានញាតិញោមស្រីប៉ុស្ទាំងឡាយដល់ទៅពិចារណាទៅដល់រឿងហ្នឹងយើងអត់ទម្រន់ទៅជាមួយនឹងមួយថ្ងៃវាអត់មានតែឈឺឈឺអីនឹងរឿងហូបអត់មានតែតឹងទ្រូងអីនឹងរឿងដេកអត់មានតែតឹងទ្រូងអីនឹងរឿងនេះអត់រឿងនោះច្រើនទេពីព្រោះយើងម្នាក់នឹងរវល់ណាស់រវល់ទៅនៅក្នុងរឿងការកសាងនៅសេចក្តីល្អការកសាងនៅបុណ្យកសាងនៅកុសលយើងមានតែរវល់អីនឹងតោះតែងខ្វែងកំណត់ជាមួយនឹងអ្នកដតីបើរបស់របរបើអ្វីអ្វីដែលបានពីលោកនេះវាអត់ទៀងផងហ្នឹងញាតិញោមមើលមានអ្វីទៀងត្រូវចោតប្រកាន់គ្នាខ្ញុំល្អអ្នកឯងអាក្រក់អ្នកឯងអាក្រក់ខ្ញុំមិនល្អអ្នកឯងល្អអ្នកឯងល្អក៏ល្អអ្នកឯងទៅ
សវាសន្តិញទៅចង់បានអំពីនេះចង់បានអំពីនោះអ្វីដែលយើងបានប្រលោកនេះសុទ្ធសឹងតែជារបស់ដែលគួរឲ្យយើងទាំងអស់គ្នាពិចារណាហើយសំដែងទៅញាតិញោមស្ដាប់ទៅមានជារឿងនិទានខ្លះអញ្ចឹងទៅហើយក៏ជារឿងគឺជារឿងដំណើរជីវិតប្រព្រឹត្តទៅអញ្ចឹងពីព្រោះបើមិនអញ្ចឹងទេត្រូវដោះស្រាយនៅលើលោកនេះដើម្បីកិត្តិយសដើម្បីកេរ្តិ៍ឈ្មោះដើម្បីមុខមាត់ដើម្បីអ្វីហើយសម្គាល់ថាប៉ុណ្ណឹងគឺជាទីពឹងរបស់ខ្លួនឯងអត់មានអ្វីលើសពីហ្នឹងប៉ុន្តែវាទីបំផុតវាអត់មានអាហ្នឹងទីបំផុតគុណធម៌គឺសេចក្តីល្អហើយតើវាអត់មែនទៅត្រូវជាប់ជំពាក់អីនឹងរឿងឯណាបកាណាផ្សេងផ្សេងដែលវាវិបលាស់ផ្លាស់ប្ដូរប្រែប្រួលទៅវាអត់មែនទៅជាសុខគឺព្រះនិព្វានជាអត់មានជាទីកន្លែងដែលស្ងប់ឆឹងសូន្យទៅហ្នឹងណាឥឡូវញោមទុនសិក្សាមើល67ឆ្នាំ68ឆ្នាំហ្នឹងតែយើងបានកាន់យកអវ័យខ្លះអំពីមនុស្សលោកនឹងក្រៅតែអំពីយើងចិញ្ចឹមកូនចិញ្ចឹមចៅប្រកបតដោយដំណើរជីវិតដ៏ទុក្ខលំបាកហ្នឹងយ៉ាងណាមិញកុសលទាំងឡាយអវ័យទាំងអស់ដែលញិតញោមមិនត្រូវទម្រន់ទេណាមែនអាងចម្រើនបច្ចុប្បន្នហើយអូអាយុវែងហើយតាមដំណើរប៉ុណ្ណឹងបានហើយអត់តតែសោះណាត្រូវតែប្រឹងប្រែងទៅនៅក្នុងគុណគឺសេចក្តីល្អនេះឲ្យកើតឡើងគ្រប់កាលគ្រប់វេលាទេណាសូមអនុមោទនាហ្នឹងហើយអញ្ចឹងសូមបញ្ចប់ពធទេសនាប៉ុណ្ណឹងលើកបន់លើកកុសលប្រគេនដល់កណាលោកម្ចាស់គ្រប់ព្រះអង្គជូនបន់ជូនកុសលដល់ញាតិញោមស្រីប្រុសទាំងឡាយនិងបន់កុសលមួយចំណែកទៀតអតិជូនទៅដល់បុព្វការីជនរបស់លោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបន់ព្រមទាំងបបការីជនរបស់ញាតិញោមស្រីប្រុសទាំងអស់គ្នាពិសេសញាតិញោមស្រីប្រុសទាំងឡាយសូមឲ្យបានកបប្រទះជួបតនឹងពុទ្ធបោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងសង្ឃបេណសម្មតារីពធោទិសនាដែលសម្ដែងរៀបរាប់ទៅនៅក្នុងបុណ្យបច្ច័យទាំងឡាយ4បុណ្យចម្រើនបជននិងរាប់បាតប្រសងនៅក្នុងវរឱកាសនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចប់វិជ័យនៃវិជាថាអេវាំងហេតតែព្រះគុណចេះឆ្លាឆ្លៀតធរណាចង្អៀតចេញកែខៃវែកញែកអោយច្បាំងអង្គសង្ស័យប្រាជ្ញាតុនខ្ចីគង់ស្ដាំបានហាត់ថាទាំងគូលើកប្រណមលើកហាត់បង្គំគុណកែវបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃ
ខ្ញុំសូមខមាតទាំងឡាយក្រែងឆ្កងដោយកាយដោយវាចាចិត្តមានក្រោតក្រៀតសន្តានណាដូចមានគាថាអើយចង់ក្រោយនេះយងសូមអនុមោទនាអត្តមង្គេនវន្តេហង្បាតុពាំងសង្វិរុត្តមង្ពុទ្ធេយោខលិតោសោពុទ្ធោកម្មតុតាំងមេមាំងអត្តមង្គេនវន្តហង្ធម្មញ្ចតុវិធាំងវរំធម្មេយោខលិតោទុសោធម្មោអមតុតាំងមេមាំងអត្តមង្គេនវន្តេហង្សង្ឃញ្ចតុវិធោតមង្គយោខលិតោទុសោសង្ឃោធម្មតោតាំងមេមាំង